នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយពពុះពេជ្រសូលីកាកាន់តែទទួលបានការស្រឡាញ់និងមើលថែពីគូដណ្ដឹងទ្វេដងថ្វាយត្បិតមានការរិះគន់ពីសំណាក់មហាជនក្រោយពីប្រកាសថាកំពុងពពុះក៏ពិតមែនតែពេជ្រសូលីកាហាក់មិនខ្វល់ខ្វាយអ្វីឡើយយ៉ាងណាមិញពេលនេះនាងកំពុងរស់នៅយ៉ាងមានសេចក្តីសុខជាមួយគូដណ្ដឹងនិងកាន់តែទទួលបានការស្រឡាញ់និង take care ថែមមួយកម្រិតទៀតក្រៅពីកំពុងមមាញឹកជាមួយការងារនៅក្នុងហាងបាយពេលនេះពេជ្រសូលីកាមិនមានបទចម្រៀងថ្មីៗនៅក្នុងផលិតកម្មហងមេះឡើយមានការបង្ហើបថាពេជ្រសូលីកាប្រហែលជាផ្អាកការងារសិល្បៈមួយរយៈព្រោះពេលនេះនាងកំពុងពពោះដែលពេលនេះខ្ចាត់ធំជាងមុនហើយដែរយ៉ាងណាមិញពេជ្រសូលីកាមិនបានបញ្ជាក់ថានាងកំពុងពពោះប៉ុន្មានខែនិងជាកូនប្រុសឬក៏ស្រីឡើយបើតាមប្រភពពីសំណាក់អ្នកជិតស្និទ្ធជាមួយតារាចម្រៀងរូបស្រស់ម្នាក់នេះបានឲ្យដឹងថាពេជ្រសូលីកាកាន់តែទទួលបានការស្រឡាញ់និងយកចិត្តទុកដាក់ពីសំណាក់គូដណ្ដឹងថែមមួយកម្រិតទៀតថ្មីៗនេះគេបានឃើញវីដេអូដែលពេជ្រសូលីកាបង្ហោះពីសកម្មភាពគូស្នេហ៍របស់នាងច្របាច់ចង្កេះឲ្យនៅពេលដែលនាងកំពុងកេងដែលមើលទៅពិតជាមានក្តីសុខណាស់គេចាំបានថាពេជ្រសូលីកាបានសម្រេចចិត្តភ្ជាប់ពាក្យជាមួយបុរសសង្ហាជាកូនកាត់ចិនកាលពីថ្ងៃទី25ខែតុលាកន្លងទៅហើយនៅថ្ងៃទី25ខែធ្នូគូដណ្ដឹងរបស់នាងបានប្រកាសថានាងកំពុងតែពពោះដែលធ្វើឲ្យមានមហាជនភ្ញាក់ផ្អើលជាច្រើនអ្នកថ្វីត្បិតកំពុងពពោះតែពេជ្រសូលីកានៅតែមានសម្រស់ស្រស់ស្អាតមិនមានការចាញ់ធ្ងន់ធ្ងរថមថយរូបសម្រស់នោះទេ